ទាពួងយ៉ាងច្រើនយ៉ាងណាក៏ត្រូវតែញាស់អស់ដែរបងប្អូនបាទបងប្អូនទោះបីជាពួងចូលគ្នា20 30ពួងក៏ដោយឬក៏លើសនឹងក៏ដោយឲ្យតែមេមានច្រើនបងប្អូនធ្វើវិធីសាស្ត្រមួយនេះច្បាស់ជាទាក្រាបបានល្អហើយញាស់បានល្អទៀតគឺទី1ដូចជាពួងទានេះមេ10ពួងថ្ងៃតែមួយទេណាបងប្អូនណាមេ10គឺ4 5ថ្ងៃបាន40គ្រាប់បងប្អូនមើលណាអញ្ចឹងយើងត្រូវសរសេរថ្ងៃខែទី1ណាក្បួនទី1គឺបងប្អូនត្រូវសរសេរថ្ងៃខែមកថាថ្ងៃហ្នឹងពួងមេមេ10ហ្នឹងពួងបានថ្ងៃទី1បងប្អូនសរសេរនៅលើពួងហ្នឹងបងប្អូនយកខ្មៅដៃសរសេរថ្ងៃទី1ទៅដល់ទៅពេលថ្ងៃស្អែកដាក់ថ្ងៃទី2ទី3ទី4ទៅដល់ទៅពេលមានមេមួយណាគ្រាប់ក្រាបមុនគេបងប្អូនរើសអាថ្ងៃទី1ទី2ហ្នឹងគេទៅដាក់ឲ្យមេនឹងក្រាបទៅថា20ពួងអញ្ចឹងទៅណាហ្នឹងហើយហើយមួយទៀតបងប្អូនអាចបើសិនជាយើងអត់បានឆ្លោះយើងអត់ដឹងទេយើងអត់បានសរសេរទេបងប្អូនអាចឆ្លោះបើថាយប់ឡើងមានមេណាចាប់ដើមក្រាបយើងបំបាយពោះនឹងចេញបងប្អូនយកពិលភ្លើងទូរស័ព្ទយើងហ្នឹងឆ្លោះមើលទៅឃើញអាណាសរសៃឈាមធំជាងគេបងប្អូនដាក់អាហ្នឹងទៅដាក់ឲ្យវាអាណាដែលមានសរសៃឈាមគឺបងប្អូនយកអាហ្នឹងឲ្យមេមួយនឹងក្រាបទៅអាណាដែលមានសរសៃឈាមតិចជាងតិចដាក់ឲ្យមេមួយទៀតក្រាបទៅហើយអាណាអត់ទាន់មានទេក៏ទុកនៅនឹងសិនឲ្យមេផ្សេងក្រាបទៅណាគឺពីវិធីសាស្ត្រនេះគឺខ្ញុំធ្វើទៅកូនញាស់មកល្អណាស់មិនថាទានឹងពួងចូលគ្នាប្រហែលសម្បុកទេខ្ញុំជ្រេដោយការមើលសរសៃឈាមហើយនឹងសរសេរថ្ងៃខែបងប្អូនណាសរសេរថ្ងៃនៅលើហ្នឹងទៅអរគុណច្រើនសូមចុច